ឆ្លើយតបទៅខមមិនរបស់បងស្រីឲ្យខ្ញុំជួយផលិតជាវីដេអូដើម្បីបង្ហោះឲ្យបានច្រើននិយាយអំពីប្រវត្តិសាស្ត្រខ្មែរអរគុណច្រើនបងស្រីដែលបានចាប់អារម្មណ៍នៅក្នុងការផលិត content របស់ខ្ញុំនិយាយអំពីប្រវត្តិសាស្ត្រប៉ុន្តែដោយសារតែប្រវត្តិសាស្ត្ររបស់ខ្មែរយើងគឺវាមានច្រើនណាស់យើងគិតមកវាមានជាង2000ឆ្នាំមកហើយតាំងតែពីសម័យអាណាចក្រគោកធ្លកមកដល់ពេលបច្ចុប្បន្ននេះយើងរាប់ត្រឹមតែពីសម័យគោកធ្លកមកគឺយើងមាន11សម័យកាលធំៗមានសម័យគោកធ្លកមានសម័យអាណាចក្រភ្នំមានសម័យចេនឡាមានសម័យអង្គរមានសម័យចតុមុខមានសម័យលង្វែកមានសម័យដុងមានសម័យបារាំងមានសម័យសង្គមរាស្ត្រនិយមមានសម័យសាធារណរដ្ឋលន់នល់ហើយនិងសម័យខ្មែរក្រហមសរុបទៅគឺមាន11សម័យកាលធំហើយបើយើងនិយាយអំពីកំណើតនៃជនជាតិខ្មែរយើងគឺយើងមានជាង6សែនឆ្នាំមកហើយ6សែនឆ្នាំមកហើយតាំងតែពីយុគថ្មបំបែកយុគថ្មរំលែងចូលមកដល់យុគលោហៈគឺយើងមានជនជាតិខ្មែររស់នៅលើដែនដីគោកធ្លករួចទៅហើយគ្រាន់តែថាពេលនោះយើងមិនទាន់បង្កើតទៅជានគរនៅឡើយទេគេហៅថាជាកុលសម្ព័ន្ធតូចដូច្នេះនៅក្នុងប្រវត្តិសាស្ត្រខ្មែរយើងបើសិនជាយើងសិក្សាលម្អិតឲ្យច្រើនអស់សេចក្តីគឺវាច្រើនទំព័រខ្លាំងណាស់ហើយក្នុងប្រវត្តិសាស្ត្ររបស់ខ្មែរយើងខ្ញុំលើកយកតែពីរចំណុចសំខាន់មកសង្ខេបជូនបងប្អូនឲ្យស្ដាប់ជាកំសាន្តអារម្មណ៍ទុកជាគតិបណ្ឌិតសម្រាប់ប្រទេសជាតិយើងក្នុងការកសាងប្រទេសជាតិយើងនាពេលនេះនិងពេលខាងមុខនោះគឺយើងត្រូវដឹងពីចំណុចសំខាន់គឺការធ្វើឲ្យប្រទេសជាតិរុងរឿងនិងការធ្វើឲ្យប្រទេសជាតិមហន្តរាយនៅក្នុងប្រវត្តិសាស្ត្រដែលធ្វើឲ្យប្រទេសជាតិយើងរុងរឿងគឺយើងមាន6ចំណុចសំខាន់ដែលខ្ញុំសង្ខេបនៅក្នុងសៀវភៅអរិយប្រទេសហើយក៏មាន5ចំណុចសំខាន់នៃប្រវត្តិសាស្ត្រខ្មែរយើងដែលធ្វើឲ្យប្រទេសជាតិខ្មែរយើងធ្លាក់ចុះទន់ខ្សោយស្ទើរតែរលាយបាត់បង់ប្រទេសផងដែរមានន័យថាជាង2000ឆ្នាំនៃការបង្កើតអាណាចក្រខ្មែរយើងឡើងតាំងពីសម័យគោកធ្លកមកដល់បច្ចុប្បន្ននេះគឺយើងសង្ខេបយកតែប្រវត្តិសាស្ត្ររុងរឿងនិងប្រវត្តិសាស្ត្រមហន្តរាយតែប៉ុណ្ណោះទេព្រោះប្រវត្តិសាស្ត្រទាំងពីរនេះវានឹងចង្អុលមេគុណប្រាប់ទិសយើងឲ្យទៅរកភាពរុងរឿងឬភាពមហន្តរាយបើសិនជាយើងដើរនៅក្នុងសម័យកាលមហន្តរាយវាប្រកាសជាមហន្តរាយបើសិនជាយើងដើរតាមមាគ៌ារុងរឿងវាប្រកាសជានាំយើងទៅរកភាពរុងរឿងយ៉ាងពិតប្រាកដនេះហើយជាហេតុផលដែលយើងសិក្សាតែចំណុចរុងរឿងនិងចំណុចមហន្តរាយនៃប្រវត្តិសាស្ត្រឆ្លើយតបទៅ comment របស់បងស្រីខ្ញុំនឹងព្យាយាមផលិត content ពាក់ព័ន្ធជាមួយនឹងប្រវត្តិសាស្ត្ររបស់ខ្មែរយើងរួមទាំងប្រវត្តិសាស្ត្ររបស់មនុស្សរួមទាំងប្រវត្តិសាស្ត្ររបស់ពិភពលោកដើម្បីធ្វើជាពុទ្ធិសម្រាប់យើងធ្វើជាមូលដ្ឋានធ្វើជាស្ពានកសាងមូលដ្ឋានគ្រឹះដើម្បីឆ្ពោះទៅរកការកសាងប្រទេសជាតិយើងឲ្យคล้ายទៅជាអរិយប្រទេសយ៉ាងពិតប្រាកដដោយដែលខ្ញុំចងក្រងនៅក្នុងសៀវភៅអរិយប្រទេសគឺជាប្រទេសជឿនលឿនសុខសាន្តសម្បូរសប្បាយរុងរឿង